ាលើកអស់ហើយមែនเดี๋ยวรอหนูตะยึกไปเจอได้หรอฮะ
ចាំមិនរួចបាទទៀតទៅណៃនេះដៃវាថយវិញដៃវាទន់វិញអូខ្សែជួយយើងរយដល់បានហើយអូខ្សែជួយយើងរយតា